ុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបានលោកនាងជាទីមេត្រីឧត្តមទីប្រឹក្សាផ្ទាល់នៃព្រះមហាក្សត្រថាព្រះមហាក្សត្របច្ចុប្បន្នដូចជាជាប់ឃុំក្នុងវាំងមិនអាចប្រើប្រាស់ព្រះរាជសិទ្ធិទូនីតិនិងការទទួលខុសត្រូវសំខាន់សំខាន់ជាច្រើនព្រោះស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលមិនបានអនុវត្តឲ្យស្របតាមរដ្ឋធម្មនុញ្ញនៅក្នុងការលើកស្ទួយស្ថាប័នព្រះមហាក្សត្រនោះឡើយបានពីរដ្ឋធានីវ៉ាស៊ីនតោនលោកមូណារ៉េតរាយការណ៍ព័ត៌មាននេះឧត្តមទីប្រឹក្សាផ្ទាល់នៃព្រះមហាក្សត្រលោកសឺនសូបែរបញ្ជាក់ថាអង្គព្រះមហាក្សត្រព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីកុំថាឡើយកិច្ចការដោះស្រាយបញ្ហាជាតិធំធំសូម្បីតែសេរីភាពនៅក្នុងការបំពេញព្រះរាជកិច្ចដូចជាគ្រាន់តែចុះសួរសោកតក់ប្រជារាស្ត្រនៅកន្លែងណាទៅតាមការសពព្រះចារតីរបស់ព្រះអង្គក៏ទ្រង់មិនអាចធ្វើបានផងគឺទ្រង់មិនដែលបានទៅតាមប្រតីរបស់លោកនោះទេម្ល៉េះហើយដូចខំលោកនៅវាំងលោកសឺនសុបែបន្ថែមថានៅក្នុងផ្នែកមួយនេះមានស្ថាប័នរដ្ឋាភិបាលមួយគឺក្រសួងព្រះបរមរាជវាំងដែលជាអ្នកចាត់ការទាំងអស់ដែលព្រះមហាក្សត្រគ្មានសិទ្ធិសម្រេចទេលោកលើកយកករណីមួយទៀតដែលព្រះមហាក្សត្រមិនអាចសម្រេចសំបីតែក្នុងករណីបង្កើតក្រមបញ្ញវន្តមកជួយត្រួតត្រងរឿងគម្រោងសាងសង់សាលារៀនមួយខ្នងនៅជិតក្រុងឧដុង្គនៅឯខេត្តកំពង់ស្ពឺលោកសពតិលោកចង់ឲ្យមានកម្មវិធីមួយសម្រាប់ព្រះអង្គដែលបានបង្កើតសាលាហ្នឹងចង់ឲ្យបានបញ្ញវន្តប្រមាណហ្នឹងមកជួយលោកដូចដល់ក្រោយមកប្រាប់តារាគ្រោះថាវិបាលគេសម្បន្ទថាជាតិចែងមិនណាឬអត់គេថាអូរាជរដ្ឋាភិបាលជួយព្រះអង្គហ្នឹងមិនបានមានចែងចាំទៀតបើយ៉ាងខ្លាចអីខ្ញុំឆ្ងល់គាត់ទៅបញ្ញវន្តទៅជួយព្រះមហាដើម្បីឲ្យមានសាលាយោងតាមខ្លឹមសារច្បាប់កម្ពុជារបស់ជាតិគឺរដ្ឋធម្មនុញ្ញនោះមានចែងយ៉ាងច្បាស់អំពីព្រះរាជសិទ្ធិតួនាទីនៃការទទួលខុសត្រូវរបស់អង្គព្រះមហាក្សត្រដូចជាទ្រង់ធ្វើជាអធិបតីនៅក្នុងពិធីសមាជជាតិដែលត្រូវធ្វើមួយឆ្នាំម្ដងដើម្បីស្ដាប់កង្វល់រាជជាដើមតួនាទីទាំងនេះបើតាមលោកសឺនសូបែគឺមានចែងតែនៅលើក្រដាស់តែប៉ុណ្ណោះតែការអនុវត្តជាក់ស្ដែងគឺស្ថាប័នរដ្ឋាភិបាលរំលោភសិទ្ធិព្រះរាជាព្រោះខកខានមិនបានគ្រប់តាមអ្វីដែលមានចែងនៅក្នុងច្បាប់កម្ពុជានោះដោយមិនបានរៀបចំឲ្យមានយន្តការនៅក្នុងការរៀបចំសមាជជាតិនេះឡើងសោះបើតាមមាត្រា148ថ្មីចែងថាសមាជជាតិត្រូវប្រជុំម្ដងនៅក្នុងមួយឆ្នាំគឺនៅដើមខែធ្នូតាមការកោះអញ្ជើញរបស់នាយករដ្ឋមន្ត្រីនិងមានអង្គព្រះមហាក្សត្រធ្វើជាអធិបតីអង្គសមាជជាតិនេះគឺដើម្បីស្ដាប់កង្វល់រាជនិងរកដំណោះស្រាយសមស្របជូនប្រជារាស្ត្រក៏ប៉ុន្តែលោកសឺនសុបែថាមិនដែលឃើញប្រមុខរដ្ឋាភិបាលបើកសមាជជាតិនេះម្ដងណាសោះលោកថានេះគឺជាការបំពេញច្បាប់កម្ពុជាផងនិងប្រជាសិទ្ធិរបស់ព្រះមហាក្សត្រផងព្រោះសមាជជាតិនេះគេតែងតែធ្វើជាទំនៀមទម្លាប់តាំងពីដើមរៀងមកដើម្បីឲ្យព្រះមហាក្សត្របានទទួលជួបធ្វើសវនាការរបៀបនេះជាមួយនឹងប្រជារាស្ត្ររបស់ព្រះអង្គគេមានចាហើយក៏មិនបង្កើតជាច្បាប់រៀបចំអង្គការហ្នឹងទៅព្រោះខ្លាចអីខ្លាចក៏ជាពលរដ្ឋមកដឹងផ្ទាល់ទៅរដ្ឋាភិបាលដោយបកគោណាលោកអាចនៅនឹងជាអធិបតីមានន័យថាយើងមានធ្វើខុសច្រើនបានយើងមាននៅមានទួនាទីច្រើនទៀតដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញអំពីទួនាទីរបស់ព្រះមហាក្សត្រដូចជាទួនាទីធានាឯកភាពជាតិឯករាជ្យអធិបតេយ្យបូរណភាពទឹកដីលទ្ធិប្រជាធិបតេយ្យសេរីពហុបកប្រព័ន្ធតុលាការការគោរពសិទ្ធិមនុស្សនិងសេរីភាពរបស់ប្រជាពលរដ្ឋនិងការគោរពសិទ្ធិសញ្ញាអន្តរជាតិជាដើមអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡាវម៉ុងហៃក៏យល់ឃើញថាសិទ្ធិអំណាចនិងទួនាទីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនោះគឺលម្អមឲ្យគេយល់ថាព្រះមហាក្សត្រជាតួអង្គកលិះនៅក្នុងការធ្វើឲ្យមានការគោរពអនុវត្តរដ្ឋធម្មនុញ្ញដើម្បីសម្រេចបាននៅឆន្ទៈឬក៏ចក្ខុវិស័យរបស់ប្រជាជាតិខ្មែរឬក៏ដើម្បីធ្វើឲ្យប្រលឹងជាតិខ្មែររស់រវើកនិងសកម្មបើទោះបីជាព្រះមហាក្សត្រអត់អំណាចក៏ដោយក៏ប៉ុន្តែជាក់ស្ដែងលោកបណ្ឌិតឡាមងហៃសង្កេតឃើញថាសិទ្ធិអំណាចតិចតួចដែលមានគឺមិនទាន់ត្រូវបានប្រើប្រាស់ឲ្យសមស្របនៅឡើយលោកបន្ថែមថាសូម្បីតែប្រជាសិទ្ធិបន្ធូរបន្ថយទោសនិងលើកលែងទោសជាក់ស្ដែងក៏បាត់ទៅហើយដែរព្រោះតែមានច្បាប់ស្ដីពីពន្ធនាគារកំណត់ថាព្រះមហាក្សត្រអាចប្រើប្រាស់ប្រជាសិទ្ធិនេះបានតែតាមសំណើរបស់ប្រមុខរដ្ឋាភិបាលតែប៉ុណ្ណោះ
រីឯសិទ្ធិអំណាចតែងតាំងសមាជិកបីរូបនៃក្រុមប្រឹក្សាធម្មនុញ្ញលោកឡាវបង្ហាយថាត្រូវបានប្រើប្រាស់យកទៅតែងតាំងតែបកពួកអ្នកមិនមានសមត្ថភាពបញ្ជាជីវៈសមស្របដែលត្រូវការតំណែងខ្ពស់បំផុតតែមិនមានសេចក្តីក្លាហានប្តូរផ្តាច់នៅក្នុងការការពាររដ្ឋធម្មនុញ្ញដើម្បីធានាឲ្យរាល់ច្បាប់និងសេចក្តីសម្រេចរបស់អង្គការរដ្ឋស្របទៅនឹងច្បាប់កម្ពុជានេះឡើយសម្រាប់ការធានាឯករាជ្យអធិបតេយ្យនិងបូរណភាព លោកបន្ថែមថាព្រះមហាក្សត្រគឺជាមេបញ្ជាការកម្ពុជាតែលោកអត់ដែលក្រងឯកសន្តានយោធាដូចចំនួនសង្គមរាស្ត្រនិយមលោកថាគេដូចជាមិនដែលឃើញទ្រង់យាងត្រួតពលឬក៏ធ្វើជាអធិបតីនៅក្នុងពិធីយោធាឬក៏ឃើញយោធាធ្វើសច្ចាប្រណិធានចំពោះព្រះភ័ក្រមេបញ្ជាការកម្ពុជាដែលជាអង្គព្រះមហាក្សត្រនោះទេ នៅក្នុងវិស័យសិទ្ធិនិងសេរីភាពវិញលោកបណ្ឌិតឡាវម៉ុងហៃថាគេក៏នៅតែមិនទាន់បានឃើញនឹងដឹងថាព្រះមហាក្សត្របានបំពេញតួនាទីជាអ្នកធានានៅឡើយសូម្បីតែនៅពេលដែលមានការបង្ក្រាបសឹងតែជាប្រព័ន្ធទៅលើសិទ្ធិនិងសេរីភាពជាពិសេសសេរីភាពខាងការបញ្ចេញមតិនិងខាងការជួបប្រជុំដោយសពថ្ងៃនេះក៏ដោយចំពោះតួនាទីធានាការគោរពសិទ្ធិនិងសេរីភាពនេះ លោកបន្តថាវាក៏ជាប់ពាក់ព័ន្ធនឹងទូនីតិធានាការគោរពសន្ធិសញ្ញាអន្តរជាតិដែរព្រោះសិទ្ធិនិងសេរីភាពទាំងនោះមានចែងនៅក្នុងសន្ធិសញ្ញាមួយចំនួនដែលកម្ពុជាជារដ្ឋភាគីលោកបណ្ឌិតឡាវម៉ុងហៃថាទូនីតិរបស់ព្រះមហាក្សត្រនៅក្នុងផ្នែកនេះគឺប្រហែលជាមិនខុសពីទូនីតិមុននេះដែរទេ អំពីទូនីតិធានាឯករាជ្យអំណាចតុលាការលោកបណ្ឌិតឡាវម៉ុងហៃថាព្រះមហាក្សត្រទ្រង់មានឧត្តមក្រុមប្រឹក្សាអ្នកអង្គចៅក្រមដែលជួយទ្រង់នៅក្នុងការធានានេះ ក៏ប៉ុន្តែលោកថាច្បាប់តុលាការជាពិសេសច្បាប់ស្តីពីឧត្តមក្រុមប្រឹក្សានេះមិនបង្កើតឲ្យព្រះមហាក្សត្រមានលទ្ធភាពបំពេញតួនាទីមួយរបស់ទ្រង់ឲ្យសកម្មបានទេលើសពីនេះទៅទៀតគឺច្បាប់ទាំងនោះមិនបានធានាឯករាជ្យរបស់សមាជិកនៃឧត្តមក្រុមប្រឹក្សានេះនិងមន្ត្រីតុលាការពីគណៈបកនយោបាយដូចជាច្បាប់ស្តីពីកោចបដែលហាមឃាត់មិនឲ្យសមាជិករបស់ខ្លួនចូលជាសមាជិករបស់គណៈបកនយោបាយនោះទេ ជាងនេះទៅទៀតទាំងនយោបាយរដ្ឋមន្ត្រីនិងគណៈរដ្ឋមន្ត្រីក៏ខកខានមិនបានចូលគាល់រាយការណ៍ទូលថ្វាយព្រះមហាក្សត្រឲ្យទ្រង់ជ្រាបអំពីសភាពការនៃប្រទេសជាតិឲ្យបានពីរដងនៅក្នុងមួយខែដូចមានចែងនៅក្នុងមាត្រា20នៃរដ្ឋធម្មនុញ្ញនោះដែរ ការដែលគ្មានយន្តការនិងមធ្យោបាយសមស្របដើមបីឲ្យព្រះមហាក្សត្រប្រើប្រាស់ព្រះរាជសិទ្ធិនិងទូនាទីរបស់ទ្រង់បាននោះបើតាមអ្នកវិភាគនយោបាយនិងសង្គមលោកកឹមសុខឯណោះថាមកពីរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកកណ្ដាលអំណាចសពថ្ងៃខ្វះឆន្ទៈនៅក្នុងការលើកដំកើងស្ថាប័នព្រះមហាក្សត្រឬចង់ឲ្យអំណាចព្រះមហាក្សត្រចុះខ្សោយងាយស្រួលដល់លោកហ៊ុនសែននិងមន្ត្រីបកកណ្ដាលអំណាចធ្វើអ្វីតាមតែអំពើចិត្តដើម្បីក្រែងអ
ដោយសារលោកហ៊ុនសែនមិនផ្ដល់តម្លៃលើការគោរពឆន្ទៈរបស់ប្រជាពលរដ្ឋទេមិនថ្វាយព្រះកិត្តិយសដល់ប្រជាដោយសុចរិតទេក៏ប៉ុន្តែលាក់ពុតនយោបាយហើយប្រើប្រាស់អវយវ័យទាំងថវិកាជាតិទាំងព្រះនាមព្រះមហាក្សត្រផងទាំងឈ្មោះប្រជារាស្ត្រផង ដើម្បីជាគោលដៅនយោបាយអំណាចរបស់លោកហ៊ុនសែននិងគ្រួសារត្រកូលហ៊ុនអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីមន្ត្រីក្រសួងព្រះបរមរាជវាំងនិងមន្ត្រីនាំពាក្យរបបក្រុងភ្នំពេញជំនាញរឿងនេះជាច្រើនដងដែរតែទូរសាពចូលគ្មានអ្នកទទួលក៏ប៉ុន្តែលោកហ៊ុនសែនធ្លាប់អះអាងជាសាធារណៈថាលោកជាអ្នកគោរពនិងការពារស្ថាប័នព្រះមហាក្សត្រដ៏ស្មោះស្ម័គ្រមួយរូបនិងធ្លាប់ប្រមានអ្នកដែលចង់ធ្វើអ្វីប៉ះពាល់ដល់អង
ដែលបានបំពានអង្គព្រះមហាក្សត្របានឡើយ ក៏ប៉ុន្តែបន្ទាប់បីជាលោកហ៊ុនសែនអះអាងថាលោកគោរពនឹងការពារអង្គព្រះមហាក្សត្រក៏ដោយក៏លោកធ្លាប់ហ៊ានប្រមាថស្ថាប័ននេះដោយគំរាមរំលាយរបបប្រជានិយមចោលផងដោយសារតែប្រជាជាតិមិនសប្បុរសធម៌លើការលើសន្ធិសញ្ញាបំពេញបន្ថែមរឿងព្រំដែនកម្ពុជាវៀតណាម បាទទោះបីជារងការប្រមាថយ៉ាងនេះក្តីក៏គ្មានស្ថាប័នណាមួយរកយុត្តិធម៌ថ្វាយព្រះមហាក្សត្រនោះដែរក៏ប៉ុន្តែបសកម្មជនបកប្រឆាំងហ៊ាននិយាយរិះគន់អង្គព្រះមហាក្សត្រលោកហ៊ុនសែនបញ្ជាឲ្យគេចាប់ដាក់គុកជាហូហែប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីកាលពីឆ្នាំ2009ត្រូវបានតុលាការរបបក្រុងភ្នំពេញចោទប្រកាន់ពីបទប្រមាថព្រះមហាក្សត្រ ដោយសារតែលោកថាព្រះមហាក្សត្របច្ចុប្បន្នជាចំណាប់ខ្មាំងរបស់លោកហ៊ុនសែននិងត្រូវបានបង្ខំឲ្យប្រថាប់ត្រាលើរាល់ទង្វើអាក្រក់របស់លោកហ៊ុនសែន
ឧត្តមទីប្រឹក្សាផ្ទាល់នៃព្រះមហាក្សត្រលោកស៊ើនសុបែសង្កេតឃើញថាស្ថាប័នព្រះមហាក្សត្រដែលធ្លាប់តែមានអំណាចពេញដៃដូចនៅក្នុងសម័យសង្គមរាស្ត្រនិយម ແລະមានឥទ្ធិពលអ្វីទាំងអស់នៅពេលនេះក្រៅតែពីមានទូនីតិជាសម្បកឬក៏និមិត្តរូបតែប៉ុណ្ណោះសកលណាបច្ចុប្បន្នលោកអត់មានឯកកោគេអត់មានតបមកជោបាយឲ្យលោកបំពេញភារកិច្ចនឹងបានមកចត់អត់មានមកជោបាយយើងធ្វើឲ្យអត់បានទេចៃសេដ្ឋកិច្ចឡើងគឺមកពីរដ្ឋាភិបាលដែលគេទទួលខុសត្រូវ លោកបណ្ឌិតឡាវម៉ុងហៃវិញចោទជាសំណួរថាតើការធ្វើវិធានសាណាប្រឆាំងនឹងរបបរាជានិយមឬទេបើមិនសហការគាំទ្រព្រះមហាក្សត្រឲ្យលោកប្រើប្រាស់ប្រជាសិទ្ធិនិងបំពេញទូនាទីរបស់លោកដោយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនោះខ្ញុំបាទមួងណារ៉េត What you are is right ពីរដ្ឋធានី Washington